ម៉ូតូវាក់ជាមួយឡានដឹកដីឡានដឹកសម្បកឡាំងមកដល់ជន់ហ្វ្រាំងមិនស៊ីបុករបួសធ្ងន់បាទបរិះម្នាក់បានរងរបួសធ្ងន់ដោយសារតែរថយន្តកូរ៉េដឹកក្រដាស់មួយគ្រឿងបុកពីក្រោយបន្ទាប់ពីបរិះនោះនោះវាក់ជាមួយនឹងរថយន្តដឹកដីហេតុការណ៍នេះបានកើតឡើងកាលពីរសៀលថ្ងៃទី30កក្កដានៅលើកណាត់ផ្លូវជាតិលេខ 20A ក្នុងភូមិក្រាំងក្រូចសង្កាត់ទៀនខណ្ឌដង្កោបើតាមសាកសួរពីកន្លែងកើតហេតុឲ្យដឹងថានៅគេឃើញម៉ូតូមួយគ្រឿងម៉ាកសេ125សេរីឆ្នាំ2014ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 1CK មក2448បើកបោះក្នុងទិសដៅពីលិចទៅកើតលោកមកដល់ចំណុចកើតហេតុស្រាប់តែវាក់អឺជាមួយរថយន្តដឹកដីខណៈនោះស្រាប់តែមានរថយន្តដឹកសម្បកឡាំងមួយគ្រឿងម៉ាក Hyundai ពណ៌ខៀវពាក់ស្លាកលេខព្រំពេញ PI6447មួយគ្រឿងទៀតដែលធ្វើដំណើរសតទិសដៅជាមួយម៉ូតូចាប់ហ្វ្រាំងមិនជាប់បានជុលចង្កូតមកបុកម៉ូតូផ្ទុបជាមួយនឹងរថយន្តដឹកដីម្ដាលឲ្យតែកង់ម៉ូតូរងរបួសធ្ងន់ភ្លាមនោះរថយន្តដឹកដីបានដាក់មេប្រូចដោយសវត្ថិភាពក្រោយពេលកើតហេតុដោយមានការជួយអន្តរាគមន៍ពីខាងសមត្ថកិច្ចនគរបាលរដ្ឋបាលពោះទៀនបានគាត់ខ្លួនអ្នកបើកបររថយន្តកូរ៉េដឹកសម្បកឡាំងមកសួរនាំជនរងគ្រោះត្រូវគេដឹងថាមានឈ្មោះយ៉ាន់ម៉ៅភេទប្រុសអាយុ27ឆ្នាំមានមុខរបរជាបុគ្គលិកធនាគារស្ថិតនៅភូមិសន្សំកុសលលើ2ស្កាត់បឹងតពុនខណ្ឌមានជ័យបាទភ្លាមៗក្រោយកើតហេតុជនរងគ្រោះត្រូវបានរថយន្តសង្គ្រោះជ័យជំនះទឹកខ្មៅដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យកាល់ម៉ែតបាទ